អេមិនក៏តំបន់នេះមានស្នូខ្មោចច្រើនយ៉ាងនេះទៅនៅទីនេះប្រហែលជាគ្មានមនុស្សទេមើលទៅខ្ញុំគួរតែទុកទូរេននៅទីនេះសិនហើយព្រោះដឹកមកម៉ូតូវាធ្ងន់ពេកខ្ញុំចង់ទៅភូមិខាងមុខអញ្ចឹងទុកទីនេះប្រហែលគ្មានចោលលួចទេគួរតែទុកត្រង់នេះហើយចិត្តស្នូខ្មោចអញ្ចឹងមានមនុស្សណាស់ហ៊ានមកទៅគ្រាន់តែឃើញពួកគេដឹងតែខ្លាចហ្មងចាក់អេ Hello bro បានអីកាន់នឹងដៃហ្នឹងមើលទៅក្នុងនោះប្រហែលជាមានស្អីហើយ អូនេះគឺជាផ្លែទុរេនហ្នឹងណាខ្ញុំចង់ទុកនៅទីនេះសិនព្រោះខ្ញុំត្រូវជិះម៉ូតូទៅភូមិខាងមុខខ្លាចថាដឹកទៅវាធ្ងន់ហ្នឹងណាទុកត្រង់នេះហើយប្រហែលជាគ្មានមនុស្សលួចព្រោះទីនេះមានស្នូកមកច្រើនបើអញ្ចឹងខ្ញុំអាចផ្ញើឲ្យមើលឲ្យខ្ញុំផងបានទេខ្លាចមានអ្នកណាមកលួចយកទៅអស់ទៅបានមិនអីទេណាទុកទីនេះទៅគ្មានអ្នកណាគេមកហ៊ានលួចទេមនុស្សណាដែលមកដល់ទីនេះទៅខ្ញុំមិនដែលឃើញមនុស្សមកដល់ទីនេះទេបើអញ្ចឹងណេះ ខ្ញុំចាក់ទុកនៅទីនេះហើយជួយមើលឲ្យខ្ញុំផងមិនអីទេទុកទីនេះចុះកុំបារម្ភអីចាំខ្ញុំជួយមើលឲ្យបើអញ្ចឹងអរគុណហើយណាខ្ញុំទៅសិនហើយអើត្រេនរបស់ខ្ញុំនៅដដែលមើលទៅគ្មានមនុស្សណាដែលមកដល់ទីនេះទេមើលទៅបានគ្មាននរណាលួចយកទៅទុកទីនេះហើយអើយធ្ងន់ម៉េះវៃលុបពៅណាក់មីង មើលខ្ញុំបានអីមកឯអូទុរេនឯងបានមកពីណាហ្នឹងហ៎ មិនក៏មិនដែលដឹងថាទីនេះមានផ្លែទុរេនអញ្ចឹងឯងបានមកពីណាហ្នឹងប្រាប់មីងមកឯងបានទុរេនមកពីណាអាកូនត្រេន ខ្ញុំគឺរើសបាននៅកំនុកខាងមុខនោះគឺមានច្រើនផ្លែណាស់ ពិតមែនអីអ្នកណាដែលយកទុរេនអីមកដាក់នៅទីនេះទៅហ៎ បើអញ្ចឹងនាំមីងនឹងពូឯងទៅមើលទៅ លពូណាប់មីងគឺនៅខាងមុខនោះហើយនោះគឺច្រើនណាស់លពូណាប់មីងឃើញទេគឺមានផ្លែទុរេននៅទីនេះមែន អ្នកណាគឺជាអ្នកយកផ្លែទុរេនមកដាក់នៅទីនេះទេ ទេប៉ុណ្ណេះហ៎ពួកយើងតែ3នាក់ថ្ងៃនេះដឹងតែឆ្ងាញ់មាត់អើយ អើមានអារម្មណ៍ថាដូចជាបាត់ប្រមាណផ្លែហើយតើអ្នកណាលួចយកទៅទៅហ្នឹងបងខ្មោចម៉ាមីបងក៏មកទីនេះដែរតើបងចង់ញ៉ាំទុរេនដែរមែនទេហ្នឹងអើឯងយកទុរេនរបស់គេគេផ្ញើយើងទេណា អាយ៉ាមានរបស់ឆ្ងាញ់ហើយមិនចេះស៊ីទេអី អឹមងាញ់តែលោកពូនេះមីងអើយតំណងដល់ហើយ ទុរេននេះផ្អែមរបស់គេមែនវៃ មែនអីឆ្ងាញ់ណាស់ អើយមើលទៅតំណងណាស់ទ្រាំបានទេខ្ញុំដាក់នឹងគេដែរឡើយអើប្រើយចប់ហើយមិនអញ្ចឹងអើយសតតែសបងម្ចាស់គេមកនិយាយប្រាប់ម្ចាស់គេមិនទៅទេខ្ញុំបាទម្ចាស់គេមករករឿងខ្ញុំដឹងតែចប់ហើយអាឡូមកវិញទៅហ្នឹងចង់និយាយថាធូរ៉េឥឡូវនេះគឺសតតែសបកឯង ថាម៉េចស្អីគេទុរេនខ្ញុំសល់តែសម្បកទេ ពិតមែនហើយពេលនេះគឺសល់តែសបកទេ ហើយមិនអញ្ចឹងចុះសាច់វាទៅណាអស់ហើយ ព្រះហើយ មិនអញ្ចឹងទុរេនរបស់ខ្ញុំពិតជាសល់តែសម្បកមែនណា ម្ចាស់គេមកវិញហើយគួរបកស្រាយប្រាប់ម្ចាស់គេមិនទេខ្ញុំបាទឥឡូវនេះទុរេនទាំងអស់ហ្នឹងសល់តែសបកអញ្ចឹងខ្ញុំមិនបានស៊ីគេផងអើផ្លែដូងនេះផ្លែដូងនេះធ្លាក់មកពីណាហ្នឹងនៅនេះដូចជាគ្មានដើមដូងទេ អើខ្ញុំនឹងតម្លាក់ផ្លែដូងនេះឲ្យត្រូវក្បាយម្ដងហ៊ានលួចស៊ីផ្លែទុរេនយើងផងហ៎ឲ្យផ្ញើមើលបែរជាលួចស៊ីអស់លីងអាខ្មោចម៉ាមីនេះចាំមើល អើស្អីគេផ្លែលឹកយីមានផ្លែលឹកមកពីណាទៀតអីកន្លែងនេះឥឡូវផ្លែផ្លែមែនអ្វីអឺអឺស្អីធ្លាក់មកទៀតអីឡើងល្ងើទៅមើលសិនស្អីទៀតអីមើលទៅអាមិនក៏ធ្លាក់មកអញ្ចឹងធ្លាក់មកពីណានេះអូយអូយឈឺគួតណាអូ ឯងឯងឯងធ្លាក់មកពីលើដើមឈើមែនហ្នឹងមិនក៏ទៅឡើងលើដើមឈើអញ្ចឹងហ៎ អូយអូស្អីធ្លាក់លើក៏បានណាអូសុំស្លំសិនណាអ្នកទាំងអស់គ្នាត្រៀមខ្លួននៅថ្ងៃនេះគឺយើងនឹងលេងបិទពួន ត្រៀមខ្លួនហើយថ្ងៃនេះខ្ញុំនឹងយកឈ្នះឲ្យបានបើអញ្ចឹងអ្នកណាគឺជាអ្នកធ្វើមេទៅ មែនហើយអ្នកណាគឺជាអ្នកធ្វើមេដើររកទៅហ៎បើអញ្ចឹងលើកនេះទុកឲ្យខ្ញុំគឺជាអ្នកធ្វើមេក៏បានដែរ មែនហើយគួរតែឲ្យគាត់ធ្វើមេទៅពួកយើងធ្វើជាអ្នករត់ពួន ឡោះបើអញ្ចឹងឯងជាអ្នកធ្វើមេពួកយើងនឹងរត់ពួន ខ្ញុំរាប់ហើយណា រួចនៅហ្នឹង1 2 3 4 5 6 7 8 9 10ទៅហើយ ប៉ុន្តែទីនេះហើយប្រហែលជារកខ្ញុំមិនឃើញទេខ្ញុំនឹងពួននៅក្នុងកូនជ្រូកមួយនេះចាំមើលអ្នកណាអាចរកខ្ញុំឃើញទៅ កន្លែងនេះពិតជាល្អណាស់ខ្ញុំពិតជាឈ្នះហើយលើកនេះ អើយពុនទីនេះហើយចូលវិញសិនខ្ញុំ រួចនៅនឹងខ្ញុំទៅហើយណា អីខ្ញុំគួរតែពុននាទីណាអញ្ចេះវ៉ៃមើលទៅមើលនៅមុខតិចសិនអើយពុននៅណាអញ្ចេះ អ្នកមីងចង់ពុននាទីណាដែរនឹងកុំមក ទៅហើយអឺទៅណាអស់ហើយវ៉ៃពួកនេះពុននៅកន្លែងណាអញ្ចេះ អូអ្នកមីងគាត់មកហើយគាត់មកហើយនោះយើងឆាប់ពួនទៅ ពួកឯងស្មានតែយើងរកមកឃើញឯងយើងនឹងទៅហើយ គេដឹងហើយថាពួកឯងចង់ពុននាទីណា ខ្ញុំគួរតែពុននាទីនេះហើយអឺស្អីគេនោះហឹមស្អីគេហោះមកហ្នឹងអើឬក៏យានរបស់អេលៀនទៅអើយវាចូលមកហើយតានេះធ្វើម៉េចទៅខ្ញុំព្រះអើយថាអេលៀនគឺជាអេលៀនមែននៅមិនបានទេទៅអើយអូយអេលៀនអេលៀនអីមកទីនេះវិញ អូតើនោះគឺជាអ្វីតើហ្នឹងលោផ្លោផ្លោតចឹងវ៉ៃមើលបាញ់មួយមើល អើយអាយយស្អីឆក់ហ្នឹងអូអូយអូយទៅអើយអូយ លោកពូអ្នកមីងនោះដូចជាអេលៀន ចប់ហើយវាចាប់ខ្មោចម៉ាមីទៅហើយហ្នឹងយើងគួរតែរកវិធីជួយខ្មោចម៉ាមីមកវិញ តើយើងធ្វើម៉េចឈ្នះអេលៀនទៅ អូអើយទីនេះជាកន្លែងណាហ្នឹង អេឯងដឹងទេអាមនុស្សយើងចាប់តោហ្នឹងអានោះគេហៅស្អីអាមនុស្សស្អីឯងនោះគេហៅថាខ្មោចបាមីអាយើងគួរធ្វើម៉េចចំពោះវាទៅ ចប់ហើយខ្ញុំមិនក៏ត្រូវអាមនុស្សអេលៀននេះចាប់មកអញ្ចឹងអូយអាកើតទេខ្ញុំត្រូវទៅរត់គេចអេមើលថតវីដេអូមួយមើលវ៉ៃទុកជាអនុស្សាវរីយ៍ចំកណ្ដុំឆែមច្រឡំដាក់ចម្រៀងអើយតែវាលឺទៅនៅមិនបានទេគួរតែរត់គេចខ្លួនសិនអើយទៅខាងណាខាងណីចេះអើយទៅហើយអើយទៅហើយ អឺអឺហត់អើយដូចខ្លួននៅខ្ញុំវាតាមតនទេសាងមើលទៅ យ៉ាងម៉េចហើយខ្មោចម៉ាមីតើមានរឿងអីមែនទេនឹង មានរឿងអីទៅគឺគឺពួកអាអេលៀនវាបានចុះមកផែនដីហើយវាបានចាប់ខ្ញុំទៅមិនតែប៉ុណ្ណោះទេថែមទាំងដេញបាញ់ខ្ញុំទៀតយើងគួរតែមានកម្រងដើម្បីធ្វើបាបវាវិញហើយត្រូវសងសឹក បើចុះយើងគួរតែសងសឹកយ៉ាងម៉េចទៅ ក្រែងយើងគឺជាខ្មោចអញ្ចឹងយើងឡើងវាម្ដងទៅ មែនន័យកប់ខ្លាចពួកវាអី ហោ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 ហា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  អើយខ្មោចខ្មោចតាអេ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  ហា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  អេអេអេហេខ្មោចខ្មោចខ្មោចឡើងពួកយើងទៅវិញហើយនឹងបានទេ ហោទីផុតពួកអេលៀននោះទៅបាត់ហើយខ្លាចយើងដែរហ្នឹងហ៎ មែនហើយខ្មោចអ្នកណាមិនខ្លាចទៅ តែប៉ុណ្ណេះពួកវានឹងលែងហ៊ានមកទៀតហើយ ហោ ខ្ញុំចង់មកបោះតង់ក្នុងព្រៃយូរហើយទម្រាំតែបានមកឥឡូវនេះបានមកហើយប្រកាសជាសប្បាយយីត្រីនេះមិនកំស៊ីចឹងវិញ អីអីអូអូយគល់ឈើនេះធ្ងន់ដល់ហើយវ៉ៃឯងថាលើកយកទៅធ្វើអស់ដុតហ្នឹងហ៎ ដាំបាយឆ្អិនហើយពួកនោះនឹងរំហូបបានអត់ទេនេះ អឺមិនក៏គ្មានត្រីស៊ីមួយអញ្ចឹងអូដូចជាស៊ីហើយត្រីស៊ីនុយត្រីស៊ីនុយហើយតានេះទីខ្លាញ់យ៉ាងនេះហ៎ប្រកាសជាត្រីធំអីមើលទៅពីណាទេមកអញ្ចេះមើលអូអាទាវតាវាទេមកទៅអីហ្នឹងអាឡូអាឡូអាតេវទេមកមានកាអីមែនទេហ្នឹងអាឡូខ្មាច់ម៉ាមីឯងនៅណាហ្នឹងអូខ្ញុំ គឺមកបោះតង់នៅក្នុងព្រៃហ្នឹងណាមកដើរលេងសាក់ថ្មជីវិតហ្នឹងណាទៅបោះតង់មែនទេយីទៅបោះតង់អត់មានហៅគ្នាទៅផងសោះហ្មងអូគ្នាមកបោះតង់ជាមួយនឹងគ្រួសារហ្នឹងបានហើយបានហើយណាត្រីស៊ីស៊ីសទួចហើយស៊ីហើយអូប្រហែលជាត្រីធំហើយមើលទៅប្រកាសត្រីធំខានទេទាញខ្លាំងមែនទេឆាប់មកអូយស្អីហ្នឹងអើអើយអើយតុងឆងអើយសុំស្លាប់សិនហើយ បងបងខ្មាច់ម៉ាមីគាត់គាត់យ៉ាងម៉េចហើយហ្នឹងមិនគាត់ស្លាប់អញ្ចឹងគេគឺត្រូវអន្តងឆក់ហើយអន្តងនេះគឺមានអគ្គិសនីខ្លាំងណាស់ អូអន្ទង់ឆក់មែនទេតើយើងគួរជួយគេយ៉ាងម៉េចទៅនឹងមើលសប៉ាមើលអូយយអូឆក់ហ៎វាមានភ្លើងឆក់ខ្លាំងណាស់ណា អើយគួរឲ្យខ្លាចណាស់បានអញ្ចឹងធ្វើម៉េចទេអើអើយអើយអឺ អេឆាប់ងើបអាកូនខ្មោចងើបឡើង អឺមានអីមែនបងខ្មោចម៉ាំមីបងដេកលក់ស្រួលផង ពួកយើងទៅចាប់មន់ព្រៃទៅយើងគឺបានឃើញមន់ព្រៃមួយយើងចាប់វាមកយកទៅដុតទៅប្រកាសជាឆ្ងាញ់ហើយមន់នោះធំណាស់វើយគឺមួយឆ្នាំងពេញហ្មងយើងចាប់វាមកដុតជាមួយនឹងកូកាទៅល្អទេអើតាមពិតទៅទីនេះសោះយើងតាមរើកយូរហើយទៅចាប់វាសិនទៅហើយនៅស្ងៀមណាមន់នៅស្ងៀមកុំរត់អីណាកុំរត់ចាប់អូអាយអើយទៅបាត់ហើយអើយលឿនមែន ចង់ចាប់យើងផងហើយយើងនឹងសងសឹក អើយអាមន់នេះមិនក៏កាច់មែនវៃមិញថាចាប់វាឥឡូវវាដេញវិញហើយអូយលឿនម៉េះអូយអើយហត់ដល់ខ្ញុំគេខ្លួនរួចអត់ទេអាមន់នេះរត់លឿនដល់ហើយអើយមន់អីក៏កាច់ម៉េះស្មានតែវាស្លូតមិនមែនស្លូតណាជួយផងជួយអើយជួយផងអើយជប់ដេញយើងទៅអាមន់ឆ្កួតអាយ ខ្មៅម៉ាមីតើកាត់អីហ្នឹងមិនក៏អង្គុយដូចជាសិលម្លេះ អើយថ្ងៃនេះថាបានមន់យកមកដុតគោកាយមានណាត្រូវអាមន់នោះវាដេញខ្ញុំហត់ចង់ងាប់ហើយឥឡូវបានស្អីយកមកដុតគោកាយទៀតទៅ បែរអញ្ចឹងយើងក៏មកគ្រឿងសមុទ្រតាមអនឡាញមក មែនទេយើងគួរតែកំងគ្រឿងសមុទ្រស៊ីម្ដងមិនដែលបានស៊ីគ្រឿងសមុទ្រយូរហើយប្រកាសជាឆ្ងាញ់ហើយមើលទៅយើងគួរតែកំងតាមណាទៅវិញបើអញ្ចឹងនាងឆាប់កំងមក វ៉ាវគ្រឿងសមុទ្រនេះអីក៏ធំធំម្លេះ ថ្ងៃនេះដឹងតែឆាញ់មាត់ហើយ អេអេអេ អេស្វិតម៉េះ គ្រឿងសមុទ្រនេះមិនក៏ស្វិតយ៉ាងនេះទៅ ទុកឲ្យខ្ញុំវិញអេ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 អើយស្វិតដល់ហើយឬមួយក៏ជាជាប់ទៅសង្ស័យតែខ្លាញ់ខ្លាយអូតិចតិចប៉ះចំផេកបោកទៅចាប់អីពួកយើងចាញ់បោកគេ នេះមើលតាមរូបនេះទៅ អើប្រកងជាប់ហ្នឹងចាញ់បោកគេហើយ ទីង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  អ่ะអ្នកណាទេមកហ្នឹងចាំតិចទៅដល់ហើយអូយយយអើអើយអូយអ្នកណាទេមកមានកាយហ្នឹងមើលលើកសិនអាឡូអ្នកណាគេហ្នឹងអូជាអាទាវទេហ៎តែឯងទេបើយើងមានកាយហ្នឹងបានយើងទៅជួបឥឡូវហើយហៅខ្ញុំទៅជួបតើមានរឿងអីមែនទេហ្នឹងមកដល់ហើយព្រះហើយមិនក៏លុយច្រើនយ៉ាងនេះឯងបានលុយមកពីណាហ្នឹងខ្មោចម៉ាមីមកដល់ហើយឯងខ្ញុំទទួលបានការងារល្អហ្នឹងឯងឃើញទេឥឡូវនេះខ្ញុំគឺមានលុយច្រើនណាស់វ៉ាវឯងបើកការងារល្អអីទៅជួយណែនាំយើងផងតើបានទេហ្នឹងគឺជាអ្នកបើកយន្តហោះហ្នឹងណាឯងមិនអាចធ្វើបានទៅអ្នកបើកយន្តហោះគេត្រូវការជំនាញខ្ពស់ស្ដាប់ឯងនិយាយទៅការងារនេះអស់ចាដល់ហើយវិញមែនហើយការងារនេះលុយណាស់ដល់ម៉ោងដែលយើងត្រូវបើកយន្តហោះទៀតហើយរឹកបើកកលឹងទីនេះមកជុំពីជុំលេងសិនវៃចេញដំណើរទេសភាពថ្ងៃនេះពិតជាស្រស់ស្អាតមែនទែនអូស្អាតណាស់វៃមើលរើខលវីដេអូទៅអួតខ្មោចម៉ាមីបន្តិចមើលណែមើលទៅខ្ញុំបើកយន្តហោះលុយទេហើយឃើញទេណែវ៉ាវឯងបើកយន្តហោះពិតជាលុយមែនពេលទំនេរកុំភ្លេចហៅគ្នាទៅជិះជាមួយផងណាមើលទៅដូចជាសប្បាយដល់ហើយមែនហើយសប្បាយណាស់ណាហើយលុយទៀតផងអាយ៉ូអូយមិនចឹងអើអើយចាប់ហើយ បុកដើមដូងព្រះអើយគួរធ្វើមិនទៅខ្ញុំទៅធ្លាក់យន្តហោះទៅអើយឡើងវិញឡើងវិញមកអើយអូធ្វើម៉េចឡើងវិញមកកុំធ្លាក់អីណាហឺហឺអឺយល់សពទេខំតែប្រហោងពោះប៉ិនក្តិនមជុលអើមិនណាលួចអីវ៉ាន់ខ្ញុំអស់ហើយបាត់ទៅណាអស់ទៅចប់ហើយចោលចូលផ្ទះហើយទៅដឹងលបងលឿនទៅប៉ុណ្ណេះដឹងតែរួចខ្លួនណាយើងបែរហើយអឯងដឹងទេយើងបានដេកយឺសពឃើញថាយើងនេះខ្លាចទៅជាអ្នកបើកយន្តហោះណាគឺវាលយខ្លាំងណាស់ប៉ុន្តែភ្ញាក់ឡើងឯងដឹងមានរឿងអីកើតឡើងអត់តើមានរឿងអីកើតឡើងទៅប្រាប់ខ្ញុំតិចមកគឺចោលហ្នឹងវាចូលលួចអីវ៉ាន់ខ្ញុំបន្តិចអស់ហើយអ៎ចោលចូលផ្ទះមែនទេតើឯងបានឃើញមុខចោលនោះទេអាចឹងហើយឯងនេះដេកយឺសពល្អពេកហ្នឹងណាបើអញ្ចឹងគ្នាទៅវិញសិនហើយណាចប់ហើយខ្ញុំចោលលួចលុយអស់ហើយបានស្អីទិញបាយស៊ីទៅអើយចប់ហើយការងារក៏អត់ធ្វើទៀតបងអើយសុំ100 200មកទិញបាយហូដាច់បាយ2 3ថ្ងៃហើយសុំ100 200មកលបងព្រៃនេះមើលទៅដូចជាស្ងាត់ដល់ហើយខ្ញុំខ្លាចจะជួបរបស់អីដែលចម្លែកទេលោកបងអើយខ្លាចជួបស្អីទៅខ្លាចខ្មោចមែនទេសម័យនេះហើយមានខ្មោចណាទៅចប់ហើយមកអស់សាំងអីកណ្ដាលព្រៃចឹងកន្លែងនេះមិនមានក្រាសាំងទៅសាំងកំពុងឡើងថ្លៃឥឡូវមកអស់សាំងទៀតអាសាំងថ្លៃវាមិនសំខាន់ទេសំខាន់នៅកណ្ដាលព្រៃជ្រៅចេះហើយស្ងាត់យ៉ាងទៀតមានក្រាស់ចាក់សាំងណាទៅលោកបងទេប៉ុណ្ណេះពួកយើងទាំងពីរប្រហែលជាចប់ហើយបើកមើលតិចមើលមាននៅសនតិចអីអត់ចំយ៉ាអើយអាម៉ានតិចកុំសល់ដែរអស់ឡាលីងហ្មងនេះធ្វើមិនទៅអញ្ចឹងយើងគួរតែបដាទៅមុខតិចទៅក្រែងលោមានគេលក់សាំងសង្ឃឹមថានៅខាងមុខនោះមានកន្លែងលក់សាំងចោះហ៎ហ៎ហ៎លោកបងលោកបងមើលទៅសិតសិតតែស្នូខ្មោចលោកបងចង់រៃមែនមិនកុំអស់សាំងអីកន្លែងស្នូខ្មោចអញ្ចឹងអើយមើលទៅស្អីស្អីគេនោះអើយគួយខ្លាចអើយធ្វើម៉េចទៅលបងមានដៃចេញមកហើយអើយខ្លាចដល់ហើយលបងយើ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 ងទៅទៀតទៅលបងអើយគួយខ្លាចមែនលបងលឿនលបងវាមិនតាមតន់ឡើយដឹងធ្វើម៉េចទេនេះឯងងាកមើលក្រោយមើលហ៎វាមានមកតាមទៀតអត់ទេលបងខ្ញុំដូចជាមិនហ៊ានងាកមើលទេពួកយើងគួរតែរត់លឿនជាងនេះបន្តិចទៀតទៅខ្លាចវាតាមតន់ចប់ហើយយើងស្អីស្អីតោងកយើងហ្នឹងលបងវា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 គិតនៅពីក្រៃលបងអើយកំពុងតែតោងស្មាលបងហ្នឹងអើយអើយមិនគុំមិនតោងស្មាយើងអញ្ចឹងអើយអើយពើសម្បល់កយស៊ីមួយជើងប្រហែលជាវាតាមលេងតន់ទៀតហើយមើលទៅហត់អីឆាប់មើលទៅខាងមុខដូចជាមានខ្ទមមួយហ่ะប្រហែលជាមនុស្សនៅហើយលបងបើអញ្ចឹងយើងសុំគេស្នាក់នៅមួយយប់ទៅម៉ូតូយើងអស់សាំងហើយទៅមុខទីកន្លែងកើតដែរមានតែសុំគេនៅនឹងសិនទៅលោកបងហ៎នេះជាកន្លែងលក់កាទៀវតាមិននឹកស្មានថានៅកណ្ដាលព្រៃជ្រៅអញ្ចឹងនៅមានកាទៀវទៀតលោកបងអត់ឃើញអ្នកលក់ចឹងលោកបងតាអ្នកលក់គេទៅណាបាត់ហើយហ្នឹងមិនក៏ឃើញមកអញ្ចឹងចាំតិចទៅប្រហែលជាគេកំពុងតែនៅក្នុងហើយមើលទៅសួស្តីបងបងចង់ញ៉ាំកាទៀវមែនទេព្រះអើយអ្នកលក់កាទៀវស្អាតម៉េចហ៎បាទបាទស្រីស្អាតដាក់កាទៀវឲ្យពួកខ្ញុំពីរចានមកកុំភ្លេចដាក់បេះដូងចូលផងចាប្រុសស្អាតទាំងពីរចាំបន្តិចទេខ្ញុំនឹងដាក់ឲ្យមិនដែរកាទៀវគេនេះឆ្ងាញ់ដល់ហើយហ៎ជាតិហ្មងមែនហើយសរសៃតែអ្នកលក់ដាក់បេះដូងចូលទៅដឹងអូបាត់បាត់បាត់អ្នកលក់ទៅណាបាត់ហើយហ៎សង្ស័យតែអើយស្អីគេនោះមិនក៏បាត់ហើយមកវិញអញ្ចឹងហ៎ប្រហោងផោងខ្លួន អូ ខ្មោចអើយជួខ្មោចទៀតហើយតែលឿនលបងអើយខ្មោចឡើង ពូលោកកាទៀវឆាប់សិនពូឆាប់សិន អូស្រីស្រីស្អាតចំយាហើយស្រីស្អាតអីមិននៅកណ្ដាលព្រៃតែម្នាក់ឯងចឹង ដូចជាអត់ស្រួលមិនទេខ្ញុំសង្ស័យតែមិនមែនជាមនុស្សទៅវាមិនវីវហើយខ្ញុំគួរតែលក់ឲ្យអត់ទេខ្លាចទេប៉ារបស់ពិតទីនេះបើសិនជានាងមិនមែនជាមនុស្សតើខ្ញុំគួរធ្វើបែបណាទៅអឺនឹងបានទេទៅអើយអើយសង្ស័យនេះខ្មោចទេខ្ញុំម៉ែណាមានស្រីស្អាតអីមកឈើកណ្ដាលព្រៃតែម្នាក់ឯងចឹងអេឈប់សិនមើលងាកមើលក្រែងតិចមើលដូចជាมันមានបញ្ហាអីទេនាងនៅឈើធម្មតាតើវិញឬមួយក៏ខ្ញុំគិតច្រើនពេកទៅដឹងមើលទៅប្រហែលជាខ្ញុំគិតច្រើនពេកហើយមានខ្មោចឯណាស្អាតយ៉ាងនេះទៅប្រហែលជានាងជាមនុស្សទេរបកទៅវិញសិនបានមួយស្អាតស្អាតអញ្ចឹងរកណាបានទៀតបីអូអូអូអ្នកនាងតើតើអ្នកនាងចង់ញ៉ាំអីដែរបាទសុំទោសផងមិញនេះគឺខ្ញុំជីហួសចាប់ប្រាំងអត់តាន់ហ្នឹងណាបើអ្នកនាងចង់ញ៉ាំនិយាយប្រាប់ខ្ញុំមកថ្ងៃនេះគឺខ្ញុំមិនយកលុយទេប្រម៉ូសិនឲ្យអ្នកនាងតែម្ដងអូអ្នកត្រូវហើយអ្នកនាងអ្នកនាងស្អាតបែបហ្នឹងហើយមានសង្សារនៅហ្នឹងហើយអ្នកនាងមិនក៏ឈរនៅទីនេះម្នាក់ឯងអញ្ចឹងខ្ញុំខ្ញុំសូមស្រឡាញ់អ្នកនាងផងបានអត់បើសិនជានាងបើកបេះដូងនិយាយប្រាប់ខ្ញុំមួយម៉ាត់មកធានាថាខ្ញុំនឹងមើលថែអ្នកនាងឲ្យបានល្អខ្ញុំជាបុរសស្មោះអើអើយខ្មោចខ្មោចព្រះអើយអើយថាខ្មោចខ្មោចមែនម៉ែណាម៉ែណាមានស្រីស្អាតអីមិននៅកណ្ដាលព្រៃអញ្ចឹងខ្មោចឡើងអើយនឹងបានទេទៅអើយអើយជួយផងខ្មោចអូអូអូយសយសយមែនតើ